ជាទូទៅនៅក្នុងសម្លរបស់ខ្ញុំពេលដែលខ្ញុំបង្ហាញមានសម្លរម្ជូរហើយនឹងបុកប្រហុកផ្សេងៗគឺខ្ញុំមានការដាក់ម្ជូរអំពិលហើយនឹងអំពិលយើងចាស់និងអំពិលយើងទុំបងប្អូនហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញថាខ្ញុំបានអំពិលទាំងអស់នេះមកពីណាដើម្បីស្លចាគឺខ្ញុំបានទិញគេទេគឺអំពិលខ្ញុំទៅបេះនៅក្រៅផ្ទះរបស់ខ្ញុំបងប្អូនយើងបេះមកបានខ្ចីក៏ស្លខ្ចីខ្លះទៅមានទុំក៏ស្លទុំខ្លះទៅចាហើយនេះដើមអំពិលខាងក្រៅទៀតគឺជាប្រភេទអំពិលក្តារជាអំពិលដែលស្អាតជូរជាងគេនៅលើពិភពលោកអូយីលេយបងប្អូននឹងមែននឹងលេងតែដឹងតែជូរមែនចាអំពិលនេះជូរមែនហើយធំធំសាច់ក្រាស់ក្រាស់ល្អសម្រាប់បងប្អូនដែលត្រូវការយកទៅស្លឬក៏ជាពិសេសយកទៅធ្វើតំណអំពិលវិញគឺដឹងតែត្រូវម៉ាច់ 100% ដោយសារអំពិលនេះមានសាច់ក្រាស់ហើយមានគ្រាប់មិនសូវជាធំចានិយាយរួមទៅគឺអែមសម្រាប់យកទៅធ្វើតំណហើយញ៉ាំទៅដឹងតែស្រួយខ្ញោកខ្ញោកតែម្ដងចានិយាយហើយលេបទឹកមាត់បងប្អូនមែនលេបទឹកមាត់ clean ទេណាចាដោយសារខ្ញុំអត់ត្រូវការ clean មកជូរទៀតទេចាហើយនេះបងប្អូនហើយគឺជាដើមរបស់វាគឺធំចាឯងហើយផ្លែរបស់វាបងប្អូនឃើញហើយវាមិនមែនតែប៉ុនមេដៃខ្ញុំទេណាបងប្អូនគឺធំមែនទែនចង់ពាក់កដាលបាត់ដៃរបស់ខ្ញុំទៅហើយចាមកផ្លែមកផ្លែហើយឆ្នាំនេះគឺកំពុងតែពោពេញទៅដោយផ្កាច្រើនមិនដឹងថាខាងពុកម៉ែបងប្អូនផ្កាដូចជាខាង7ខាងខ្ញុំអត់ខាង7បងប្អូនណាខាងខ្ញុំគឺទាំង7ផ្អែមទាំង7ជូគឺផ្កាច្រើនខ្លាំងមែនទែនចាច្រើនជាងឆ្នាំមុនខ្លាំងមែនទែនចាចាំមើលតែឆ្នាំក្រោយបងប្អូនដែលឃ្លាន7ផ្អែមអីមកបេះហូបមកដឹងតែមិនខ្វះ7ផ្អែមហូបទេហើយ7ជូក៏មិនខ្វះដែរចាតានីតែម្ដងនេះតានីចុះបើវាជ្រុះការអត់តែដឹងថាម៉េចបើជ្រុះអត់ក៏តាមនឹងណាបងប្អូនហើយនឹងឯងបងប្អូនថាឆ្នាំក្រោយបើថាមានផ្លែច្រើនអីខ្ញុំនឹងប្រហោះបរិຫານឲ្យបងប្អូនមើលទៀតចាពីផ្លែរបស់ពួកគេនេះបងប្អូនបេះមកបានមកច្រើនចេះយើងធ្វើការបកទុកទៅបងប្អូនសម្រាប់អាទុំៗយើងបកទុកចាបកហើយយើងដាក់ថងដាក់អីទុកទៅចាហើយអាខ្ចីគឺយើងធ្វើការស្លម្ដងមួយម្ដងមួយអញ្ចឹងណាបងប្អូនហើយស្លមកជូរដូចខ្ញុំតែងតែនិយាយជាហោហាយមកអញ្ចឹងបងប្អូននៅក្នុងវីដេអូគ្រប់ធ្វើសឡំជូគឺទៀមទាបងប្អូនដាក់ជូមុនបានបន្លែរបស់វានៅមិនឲ្យលួយខ្លាំងពេកអញ្ចឹងណាបងប្អូនតែបងប្អូនឲ្យចូលចិត្តបន្លែបែបលួយលួយក៏ដាក់បន្លែមុនទៅហើយនេះបងប្អូនហើយគឺអត់មានអីទេនៅក្នុងវីដេអូនេះបង្ហាញពុកម៉ែបងប្អូនតែប៉ុណ្ណេះឯងសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលចិត្តហើយនេះគឺជាអំពិលខាងខ្ញុំចាឯងបងប្អូនខាងខ្ញុំហៅអំពិលក្តារជួយបងប្អូនហៅអំពិលអីដែរចាដោយសារអំពិលនេះវាមានរូបរាងវាប្រទេះប្រទេះដូចជាក្តារហ្នឹងមកគេហៅអំពិលក្តារបងប្អូនចាហើយនៅតែខ្ញុំក៏វាមានអំពិលអាចឆ្មាមួយម្ដាមដែរចាហ្នឹងវាមិនសូវធំទេហើយផ្លែរបស់វាវារបៀបថាក្របរាងធំធំអញ្ចឹងណាបងប្អូនហើយវាអត់សូវជូរខ្លាំងដូចអំពិលនេះទេស្លក៏មិនសូវជាជូរលះដែរចាហើយបងប្អូនប៉ុណ្ណេះឯងបងប្អូនបាយបាយជម្រាបលាជួបគ្នានៅវីដេអូលើកក្រោយៗទៀតចាបាយបាយ